ទៅស្គាល់មីស៊ីលរុស្ស៊ីបាញ់ឲ្យកក្រៅពិភពលោកកាលពីថ្ងៃព្រហស្បតិ៍ជាមីស៊ីលប្រភេទអ្វីបានជាខែលការពារអាមេរិកបាញ់ទម្លាក់មិនបានឆ្លើយតបទៅនឹងការប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់អាមេរិកនិងអង់គ្លេសប្រឆាំងរុស្ស៊ីដែលធ្វើឲ្យបរិសខ្លាំងវ្លាឌីមៀពូទីនក្តៅស្លឹកត្រជាក់ខ្លាំងនាំឲ្យមីស៊ីលដ៏ទំនើបនិងអាចកំបាំងបំផុតរបស់រុស្ស៊ីត្រូវបានបាញ់ជាលើកដំបូងក្នុងប្រវត្តិសាស្ត្រចាប់តាំងពីសង្គ្រាមរុស្ស៊ីអ៊ុយក្រែនផ្ទុះឡើងមានការវិភាគជាច្រើនជំវិញការប្រើប្រាស់មីស៊ីលកម្រិតកម្ពស់របស់រុស្ស៊ីនៅពេលនេះគណៈមន្ត្រីបញ្ចកោតអាមេរិកអះអាងថាវាជាប្រភេទ IRBM មកពីពាក្យ Intermediate Range Ballistic Missile ជាមីស៊ីលកម្រិតមធ្យមគណៈបណ្ដាប្រជាជាតិលោកខាងលិចផ្សេងទៀតអះអាងថាវាជាប្រភេទមីស៊ីលឆ្លងទ្វីបដ៏សាហាវបំផុតមិនធ្លាប់ឃើញប្រើប្រាស់ក្នុងសង្គ្រាមនាពេលកន្លងមកនោះឡើយការវាយបករបស់រុស្ស៊ីនៅពេលនេះបានធ្វើឲ្យលោកខាងលិចកាន់តែព្រួយបារម្ភខ្លាំងជំវិញសុវត្ថិភាពនៃប្រជាជាតិសមាជិក NATO ទាំងអស់ព្រោះគេដឹងថាមីស៊ីលប្រភេទនេះគឺអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរនិងក្បាលគ្រាប់ចង្កោមហើយសម្បីតែខែលការពារ MIM 104 Patriot របស់សហរដ្ឋអាមេរិកក៏មិនអាចបាញ់ស្ទះបាននោះដែរយោងតាមការអះអាងរបស់ប្រធានាធិបតីរុស្ស៊ី Vladimir Putin កាលពីព្រឹកថ្ងៃសុក្រវាជាមីស៊ីល IRBM ថ្មីសម្លាងមួយរបស់រុស្ស៊ីឈ្មោះថា Oresnik ដែលទើបប្រកាសជាផ្លូវការកាលពីថ្ងៃទី21វិច្ឆិកា2024នេះគឺមានសមត្ថភាពខ្លាំងអាចបាញ់ស្ទើរទីក្រុងសំខាន់ៗទាំងអស់នៅអឺរ៉ុបខាងលិចពិសេសមូលដ្ឋានទ័ព NATO នៅអាមេរិកលើទឹកដីអឺរ៉ុបតែម្ដងខណៈលោកពូទីនអះអាងថាការប្រើប្រាស់មីស៊ីល Oresnik គឺសារទៅកាន់លោកខាងលិចនិង NATOដែលអនុញ្ញាតឲ្យអ៊ុយក្រែនប្រើមីស៊ីលរយៈចម្ងាយឆ្ងាយរបស់ខ្លួនវាយប្រហារចូលទឹកដីរុស្ស៊ីយ៉ាងណាបើតាមការបញ្ជាក់ពីកងទ័ពអាកាសអ៊ុយក្រែនមីស៊ីលរុស្ស៊ីប្រើវាយប្រហាររោងចក្រផលិតមីស៊ីលរបស់ខ្លួនក្នុងទីក្រុងឌីនីប្រូគឺស្ថិតក្នុងត្រកូល RS-26 មានន័យថា Oresnik របស់រុស្ស៊ីគឺអភិវឌ្ឍចេញពី RS-26 នេះឯងតើ RS-26 ជាមីស៊ីលប្រភេទអ្វីហេតុអ្វីលោកខាងលិចខ្លាចរអាខ្លាំងបែបនេះចម្លើយគឺថា RS-26 គឺជាមីស៊ីលប៉ាឡេស្ទិករយៈចម្ងាយមធ្យម IRBM ប៉ុន្តែមានល្បឿនលឿនជាងសំឡេងពិសេសវាអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបានយ៉ាងងាយនិងពិបាកបាញ់ស្ទាក់បំផុតអភិវឌ្ឍដោយវិទ្យាស្ថានបច្ចេកវិទ្យាទីក្រុងមូស្គូកាលបដិឆេទជាក់លាក់ក្នុងគម្រោងអភិវឌ្ឍមីស៊ីលប្រភេទនេះមិនត្រូវផ្សព្វផ្សាយជាផ្លូវការនោះឡើយប៉ុន្តែនៅអំឡុងឆ្នាំ2012ការបាញ់សាកល្បង RS-26 គឺទទួលបានជោគជ័យដោយប្រើរយៈពេលត្រឹមប៉ុន្មាននាទីប៉ុណ្ណោះក៏បាញ់ចំគោលដៅក្នុងរយៈចម្ងាយ5800គីឡូម៉ែត្រឯណោះ RS-26 ជាប្រភេទមីស៊ីលលឿនជាងសំឡេងត្រូវបានបំពាក់បច្ចេកវិទ្យាទំនើបបំផុតក្នុងវិស័យសភាវុធយោធាបច្ចុប្បន្ននេះជាមីស៊ីលដំណើរការដោយឥន្ធនៈរាវខណៈរបាយការណ៍ចុងក្រោយអះអាងថាសម្បីតែក្បាលគ្រាប់បំពាក់លើមីស៊ីលប្រភេទនេះក៏មានផ្ទុកឥន្ធនៈរាវដើម្បីបង្កើនល្បឿនបំផ្ទុះលើគោលដៅថែមទៀតផងឯចេញពីរបាយការណ៍របស់រុស្ស៊ីមន្ត្រីបញ្ចកោលក៏ដូចជាអង្គការ NATO ជាដើម RS-26 គឺប្រើប្រាស់បានដល់ទៅ4ក្នុងមីស៊ីលមួយដើមក៏ដូចជាក្បាលគ្រាប់ចង្កោមផងដែរពិសេសអាចប្រើប្រាស់ក្បាលគ្រាប់នុយក្លេអ៊ែរបានទៀតដោយមានល្បឿនលើសពី10ម៉ាច់លឿនជាងសំឡេង10ដងឬ12300គីឡូម៉ែត្រក្នុង1ម៉ោងស្មើនឹង 3.4 គីឡូម៉ែត្រក្នុង1វិនាទីដោយភ្ជាប់ជាមួយប្រព័ន្ធចាប់សញ្ញាគោលដៅហៅថាGLONASS ដែលជាប្រព័ន្ធ GPS ទំនើបចុងក្រោយបំផុតរបស់ផែនដីតាមការអះអាងថាអ្នកជំនាញមីស៊ីលលោកខាងលិចមីស៊ីលលឿនជាងសម្លេងរបស់រុស្ស៊ីដែលលោកពូទីនឲ្យឈ្មោះថា Oresnik គឺជាការអភិវឌ្ឍចេញពីត្រកូល RS-26 ឯនេះឯងទើបការវាយប្រហារយប់ថ្ងៃព្រហស្បតិ៍ខែលការពាររបស់អ៊ុយក្រែនមិនអាចបាញ់ស្ទាក់បាន